សូមពុកម៉ែបងប្អូនជាពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទូទាជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការអនុញ្ញាតដំណើរកាយគោរពនិងជំរាបសួរទៅដល់អស់លោកស្រីនិងនាងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទាសនុជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិអរសាប្រចាំថ្ងៃឆ្នាំ12បាទនៅវេលាថ្ងៃបាទសុកទីណាគឺទីបាទ2ខែធ្នូឆ្នាំ2022ត្រូវនៅថ្ងៃបាទ9កើតខែមករាឆ្នាំខាចត្វាស័កពុទ្ធសករាជ2566បាទនៅក្នុងបាទថ្ងៃសុកនេះផងដែរដែលជាថ្ងៃពុកម៉ែបងប្អូនសម្រាប់ការងារសំទោសក៏ជាថ្ងៃពុកម៉ែបងប្អូនប្រកបការងារសូមជូនពរពុកម៉ែបងប្អូនតើតើមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សើរគួរទីគប់ចិត្តប៉មប្រាថ្នាតអស់គ្នាហើយលោកអ្នកធ្វើអ្វីតែងតែសម្រេចបានអភិបជោគជ័យកកបល្អផ្សើរគួរទីកក់ក្ដៅតអស់គ្នាហើយនៅក្នុងបាទថ្ងៃនេះផងដែរបាទគឺអលូនីដែលកើតនៅក្នុងបាទឆ្នាំឆ្លូវចុងនឹងឆ្នាំមមែឆ្នាំតាពីនេះមិនសូវត្រូវល្អគ្នាទេទាមទារមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់តបពីការលោបសរប្រសើរបំផុតមានបញ្ហាបៀតបៀនឡើយហើយនៅក្នុងបាត់ថ្ងៃនេះឥឡូវនេះជួយនៅកោក្របីធ្វើស្រែចម្ការច្បាស់រំដំក៏ទទួលបាននៅភពផលលោបសរគួយទីគប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាមកមានបញ្ហាណាមួយមកបៀតបៀនយាយជីនោះទេតែងតែទទួលបានអភិបជោគជ័យកកបលោបសរទាំងអស់គ្នាបាទជាបន្តមកទីនេះតាំងជាពូកាមួយក្បួនទឹវិញម្ដងទៀតណាក្នុងការជាដំណើរបកមករបររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីចៃមង្គលសំណាងល្អសុខសុខភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងវេលាថ្ងៃសុខនេះសូមបងប្អូនទូទាសនិជនអ្នកគ្នាសូមធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទៅពីយប់គឺជាទៅបរងរួលលោកអ្នកធ្វើអ្វីតែងតែទទួលបាននៅជោគជ័យនិងសំណាងល្អតែលោកនេះមិនគួរចោលយាត្រាទៅបាទទឹបាទអគ្នេយ៍ឡើយគឺជាទិពដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសាឡើយបើជាបន្តមកទីនេះត្រូវជាពូកាមើលក្បួនទំនាយជ្រើសក្នុងការអង្គុយក្នុងពិធីរៀបមង្គលការអំពីសែនព្រេងនៅលេខលបែងស៊ីសងដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីជ័យមង្គលសំណាងល្អសុខសុខភាពទាំងអស់គ្នាផងដែរនោះនៅក្នុងវេលាថ្ងៃបាទសុខនេះសូមអរអ្នកធ្វើការអង្គុយទីណាទៅបាទទើអាគ្នេយ៍ទើបមានជោគជ័យនិងសំណាងល្អបន្តមកលោកនេះបែរមកត្រង់ទើបកន្លែងទើបមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះត្រូវជាពូកាមើលក្បួនកាកបាទយាមក្រឡាដែលលោកបារាមបានចងក្រងក្បួនយាមកាលានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាដំណើរប្រកបការងាររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីជ័យមង្គលសំណាងល្អសុខសុខភាពដល់អ្នកគ្នាបងដែរនោះនៅក្នុងវេលាថ្ងៃបាទសុខនេះសូមបងប្អូនទូទាំងសាធារណជនអ្នកគ្នាសូមធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមកាលានេះនៅមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះកុំឲ្យខាតពេលវេលាយូរសូមបងប្អូនមករីស្នាប់តនានជាមួយខ្ញុំដល់គ្នាដូចតទៅជាពូកែជាដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមករងាវរហូតដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោងបាទ04មានន័យថាគឺល្អណាស់លោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យនិងមានលីសំណាងកកបល្អបរិបូរទាំងអស់គ្នាជាពូកែជាដំណើរម៉ោងពេញពលចាប់ពីម៉ោង 6:30 រហូតដល់ម៉ោង 11:00 បាទគឺជាម៉ោងបាទកកបាទមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្រីអន្តរាយសូមលោកអ្នកទុករបស់របស់បានរបៀបរៀបរយដើម្បីជឿងកុំឲ្យមានរឿងក្រៅដល់ប្រការណាមួយកើតឡើងដល់គ្នានៅកន្លែងថ្ងៃនេះ
ចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 បានគឺជាម៉ោង 02:00 មានន័យថាជាម៉ោងជោគជ័យរាល់ការប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សារគួរយទីគប់ចិត្តប៉មប្រាថ្នាដល់អ្នកនាងមានឧបសគ្គបៀតបៀននោះឡើយចំពោះការជិះដំណើរម៉ោងម៉ារសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 បានគឺជាម៉ោង 04:00 មានន័យថាជាម៉ោងសុខសាន្តរាល់ការប្រកបកិច្ចការងារអ្វីៗតែងតែសម្រេចបាននៅសក្តីបំណងប៉មប្រាថ្នាយឺនយូរដល់អ្នកនាងចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោង 01:00 មានន័យថាជាម៉ោងគ្រប់ការចូលលោកអ្នកប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការលបផ្សារបំផុតមានបញ្ហាមានបៀននោះទេតែតែទទួលបានភាពជោគជ័យការកប់លបផ្សារគួរឲ្យទីកក់ក្រៅតោះគ្នាមានអប្សរៈបៀននោះឡើយនៅក្រៅថ្ងៃនេះហើយមិនតែប៉ុណ្ណោះអមេស្ត្រមកវិមុខសូមមករំលងមកពីក្រៅខ្នងសូមមកវិនិច្ឆ័យបើមានណាប៉ះអក្រំលើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាទូចធំតែងតែបានសម្រេចដោយក្រីបំណងប៉ងប្រាថ្នាយឺនយូរទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទាំងសិស្សនិស្សិតទាំងអស់គ្នាទីនេះបានស្ដាប់នៅការទូទីនៅអំពីនីតិអរសាក៏ដូចជាក្បួនមួយចំនួនជាមួយខ្ញុំនៅក្នុងថ្ងៃនេះលោកក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបងប្អូនបន្តការស្ដាប់តាមជាមួយខ្ញុំនៅអរសាបន្តបន្តទៀតជាមួយរឿងថ្ងៃថាតើរិស័យរបស់លោកនេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនរីស្ណាប់តាមជាមួយខ្ញុំទាំងអស់គ្នាលោកកុំខាតពេលសូមតាមស្ដាប់នៅអរសាដូចតទៅបន្តមកទិញចំណល់អលនេនដកានៅក្នុងឈាមជូតដូចរិស័យរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាលោជាមជ្ឈុំបាននៅក្នុងមួយថ្ងៃនេះផងដែរដូចរិស័យបានលោជាមជ្ឈុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក្តោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសាណាហើយរកការប្រកបកិច្ចការងារនិងការធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខសំណាងលោគ្រប់ពេលវេលាប្រកបកិច្ចការងារវៃវៃក៏ទទួលបានភោគផលល្អប្រសើរគួរទីគប់ចិត្តប៉មប្រាថ្នាមានឧបសគ្គបៀតមានទេតែបានភាពជោគជ័យទាំងអស់គ្នាហើយការធ្វើដំណើរនិងការបកបកិច្ចការងារវៃៗក៏ទទួលបានផលកម្រៃក្រនយីទីកក់ក្តៅមកមានបញ្ហាបៀតមានទេសូមបងប្អូនទូទាត់សនិទ្ធជនអស់គ្នាគមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលៀបគឺប៉មបៃតងដែលជាព័ត៌មានមនោភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណាល់អលនេនិកានៅក្នុងឆ្នាំឆ្លូវទរស័យរបស់ពុកម៉ែប្អូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ឡើងខ្ពស់ត្រណែតបាននៅក្នុងបាត់ថ្ងៃនេះឌួងរស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបិទបិណទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរជួបតែស្រីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបិទបិណទេសូមបងប្អូនទូទាត់សនិទ្ធជនអស់គ្នាខមមិនលេខសំណាងលេខ777ដែលជាលេខសំណាងហុងស៊ុយលោប្រសើរព័ត៌មានលៀបសំណាងគឺពណ៌លឿងដែលជាពណ៌នាំមកនូវភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណោលពុកម៉ែបងទូទាត់សនិទ្ធជនអស់គ្នាទីកើតនៅក្នុងបាឆាំខាលទូរស័ព្ទរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងបាទថ្ងៃនេះទូរស័ព្ទបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើរទាំងអស់គ្នារាល់ការប្រកបកិច្ចការងារនិងការធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខសំណាងល្អ
ក្រុមពេលវេលាប្រកបកិច្ចការងារអ្វីៗបានភាពជោគជ័យល្អប្រសើរសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលៀបសំណាងវិញគឺពណ៌លឿងដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទបន្តមកទៅនេះចំណោទពងឯងបងទូទាំងសនុចំណោទគ្នាទីកើតនៅក្នុងបាត់ឆ្នាំថោះនោះរសៃរបស់ពងឯងបងបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទឡើងពោះត្រដែតបាននៅក្នុងបាត់ថ្ងៃនេះដូចរសៃរបស់លោកអ្នកនឹងបានងាប់ឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរឬឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្ដីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាវិបត្តិមានតែតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរសូមឲ្យការធ្វើដំណើរទទួលបានភាពជោគជ័យកកបល្អប្រសើរទាំងអស់គ្នាមានបញ្ហាវិបត្តិមានតែសូមខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរទាំងអស់គ្នាមកជាបន្តមកទីនេះចំណោលអលនេតកានៅក្នុងឆ្នាំរោងដូចរសៃរបស់ពងឯងបងបាននៅក្នុងបាត់ថ្ងៃនេះឃើញថាលោជាមជ្ឈុំនៅក្នុងបាត់ថ្ងៃនេះដូចរសៃរបស់អលនេបានលោជាមជ្ឈុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរឬការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរឬការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀននៅឡើយសូមបងប្អូនទូទាំងស្នេហ៍ជនគ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលេខសំណាងគឺពណ៌បៃតងដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណោទបងប្អូនទូទាំងស្នេហ៍ជនគ្នាទីកើតនៅក្នុងមាត់ឆ្នាំម្សាញ់ទូរស័ព្ទរបស់ពងឯងបងប្អូនបានក្រងបាត់ថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបានក្រងបាត់ថ្ងៃនេះឌួងទស័យរបស់លោកអ្នកបានងាប់ឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាវិបត្តិមានតែតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាវិបត្តិមានតែសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះបន្តមកទីនេះចំណោលអលនេតកានៅក្នុងឆ្នាំមមីទូរស័ព្ទរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាលោជាមកជុំបាននៅក្នុងថ្ងៃនេះទូរស័ព្ទរបស់លោកនេះបានលោជាមជុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀននោះឡើយសូមបងប្អូនទូទាំងស្នេហ៍ជនគ្នាខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលៀបនេះគឺពណ៌បៃតងដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះចំណោទពុកម៉ែបងប្អូនទូទាំងសនុចនរគ្នាទីនេះនៅកើតនៅក្នុងមាត់ឆ្នាំមួយម៉ែនរស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងមាត់ថ្ងៃនេះឃើញថាបាទល្អជាមជ្ឈុំនៅក្នុងមាត់ថ្ងៃនេះនរស័យរបស់លោកអ្នកបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរណាស់មានផលមាឧបសគ្គបៀតបៀននោះទេតែមានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេល
ទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនទេសូមខមមិនលេខសំណាម999ដែលជាលេខសំណាងហុងស៊ុយលោភាសាព័ត៌នាំលៀបសំណាងវិញនេះគឺពណ៌លឿងតែជាពណ៌នាំមនោភាពហុងស៊ុយសំណាងលោសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជីវិតតមកទៅនេះចំណារបងប្អូនទូទាំងសំណាក់ជំនោះគ្នាដែលកើតនៅក្នុងបាទឆ្នាំវកដូចរសៃរបស់បងប្អូនបាទនៅក្នុងបាទថ្ងៃនេះឃើញថាបាទស្រុតចុះបាទនៅក្នុងបាទថ្ងៃនេះដូចរសៃរបស់លោកនេះបានធ្លាក់ស្រុតចុះដូច្នេះហើយលោកនេះធ្វើឲ្យមួយក្ដោយតែតែទៅបានអភិបជោគជ័យការកប់លោបផ្សាយរយៈការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែតែទៅបានអភិបជោគជ័យការកប់លោបផ្សាយរយៈការធ្វើដំណើរអឺត្រូវមានការប្រុងប្រយ័ត្នប្រយែងឲ្យបានខ្ពស់ទៅពីការលោបផ្សាយបំផុតសូមអលនីខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយលោបផ្សាយទាំងអស់គ្នាមកជីវតមកទីនេះចំណោបងប្អូនទូទាំងស្នេហ៍ចំណោះគ្នាដែលកើតនៅក្នុងឆ្នាំរកាដូចរសៃរបស់បងប្អូនបាននៅក្នុងមកថ្ងៃនេះឃើញថាបាទលោជាមកជុំបាននៅក្នុងថ្ងៃនេះផងដែរដូចរសៃបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយមិនមានភាពបាទអាក្រក់ណាមួយធំដុំកើតឡើងបាទយាយយីនោះទេតែងតែទៅទៅបានភាពជោគជ័យការកបលោផ្សាររីឯការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេសូមបងប្អូនទូទាំងស្នេហ៍ចំណោះគ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយលភាសាព័ត៌នាំលេខសំណាងវិញនេះគឺពណ៌លឿងដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងលទាំងអស់គ្នាបន្តមកទីនេះចំណោះបងប្អូនទូទាំងស្នេហ៍ចំណោះគ្នាដែលកើតនៅក្នុងបាត់ឆ្នាំចដូចរសៃរបស់បងប្អូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទឡើងពោះត្រែតបាននៅក្នុងបាត់ថ្ងៃនេះដូចរសៃរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើឲ្យមួយក្ដោយតែងតែទទួលបានភាពជោគជ័យកកបលោភសាររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបលោភសារទាំងអស់គ្នាហើយការធ្វើដំណើរគឺជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេសូមខមមិនលេខសំណាងគឺលេខ999ដែលជាលេខសំណាងហុងស៊ុយលោភសារទាំងអស់គ្នាមកជីវតមកទីនេះចំណោលអលនេរិកានៅក្នុងឆ្នាំកុលនោះរសៃរបស់ពុកម៉ែបូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទលោជីមកជុំបាននៅក្នុងបាត់ថ្ងៃនេះដួងរសៃរបស់លោកនេះបានលោជីមកជុំដូច្នេះហើយលោកនេះធ្វើឲ្យមួយក្ដោយតែងតែទទួលបានភាពជោគជ័យកកបលោភាសារីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបាទសក្តិសកទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបលោភាសារីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងអស់គ្នាទាំងពេលទៅនឹងត្រឡប់វិញមានបញ្ហាបៀតបៀនឡើយសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយលោភាសាព័ត៌នាំលិបគឺពណ៌ក្រហមដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងលោសុខស្វាទៅដល់គ្នាហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងសូមឲ្យវិនាបើមានណាប៉ក្រំលើរូបនេះនៅធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាទុយធំតែនៅបានសម្រាប់ដឹកក្រុមនាំប៉មប្រាថ្នាទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទាំងសំណាក់ទាំងអស់គ្នាទីនេះនៅបានស្ដាប់នៅការទូទីនៅអំពីក្បួនមួយចំនួនច
ជាមួយយើងខ្ញុំបានអក្រក់ថ្ងៃនេះឥឡូវនេះសូមបន្តការស្ដាប់នៅនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីបន្តទៀតជាមួយយើងខ្ញុំជារៀងរាល់ថ្ងៃឥឡូវកុំឲ្យខាតពេលលយូសូមបងប្អូនរីរីស្ដាប់តាមណានៅវីដេអូបន្តបន្តទៀតជារៀងរាល់ថ្ងៃនិងខមមិនលេខសំណាងរបស់ខ្លួនដើម្បីសូមសេចក្តីសុខសូមសំណាងល្អនិងសេវវីដេអូចេញដល់អ្នកគ្នាហើយខ្ញុំបាទសូមអរគុណជួបគ្នាឱកាសក្រោយសូមជម្រាបលា